លោកអ្នកនាងកញ្ញាជាទីមេត្រីសូមប្រងប្រយ័ត្នបណ្ដាខេត្តពីយប់នៃប្រទេសនិងបន្តទទួលទឹកភ្លៀងពីបង្គួរទៅច្រើនចាប់ពីថ្ងៃទី27ដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ2022រដ្ឋាភិបាលព្រំពេញក្រសួងធនធានទឹកនិងឧតុនិយមបានឲ្យដឹងថាបណ្ដាខេត្តពីយប់នៃប្រទេសមានដូចជាខេត្តឧដមរមិនចៃព្រះវិហាររតនគិរីខេត្តស িম រាប ខេតបន្ទីមន្តីខេតបៃលិនបាត់ដំបងនិងខេតពោធិសាត់អាចនឹងមានភ្លៀងធ្លាក់នៅក្នុងកម្រិត២បង្គូទៅច្រើនដោយសារតែអាកាសធាតុពុះនិងសម្ពាធទាបក្រសួងបានដឹងទៀតថាកម្រិតទឹកភ្លៀងបូករួមជាមួយនឹងទឹកដែលហូរធ្លាក់ពីថៃផងនោះអាចនឹងបណ្ដាលឲ្យខេតទាំងនេះបង្កឲ្យមានចំនួនទឹកភ្លៀងជន់ដោយបរិមាណទឹកហូរកម្រិត សេចក្តីប្រកាសព័ត៌មានធ្វើឡើងនៅព្រឹកថ្ងៃទី27ខែកញ្ញាឆ្នាំ2022នេះក្រសួងធនធានទឹកនិងអូតូនិយមបានឲ្យដឹងថាបើយោងទៅតាមការវិវត្តជាក់ស្ដែងជាបន្តបន្ទាប់នៅក្នុងស្ថានភាពអាកាសធាតុបានបញ្ហាឲ្យឃើញថាកម្រិតស្រោកនៃអត្តពលខ្ជុះទី16ឈ្មោះណរុះដែលបានកើតដែលបានកើតនៅ phía ខាងកើតនៃប្រទេសហ្វីលីពីនធ្វើឲ្យប្រព័ន្ធសម្ពាធទាប ITCZ ដែលអូសបន្លាយលើខាងជើងនៃកម្ពុជាចុះធំថយអត្តពលជាលំដាប់តាមការព្យាករនៅថ្ងៃទី27ខែកញ្ញាឆ្នាំ2022ព្យុះ Norus និងវិវត្តទៅជាព្យុះ Typhoon T ដែលបក់ចូលកៀកឆ្នេរកណ្ដាលនៃប្រទេសវៀតណាមក្រសួងបានបន្តទៀតថាព្យុះនេះនៅពេលដែលឆ្លងកាត់ប្រទេសវៀតណាម នឹងអាងទន្លេមេគង្គប្រទេសឡាវនិងប្រទេសថៃនៅថ្ងៃទី28ដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ2022បាន thom thoy ឥទ្ធពលបន្តបន្តពជាជាជួសកម្រិត IS វិសម្ពិត ID និងសម្ពី Tiếp ជាមួយគ្នានោះចាប់ពីថ្ងៃទី27ដល់ថ្ងៃទី29ខែកញ្ញាឆ្នាំ2022 ខ្ចូលមូសងមេរដីនឹងបង្កើនល្បឿនបាក់នៅក្នុងកម្រិតពីបង្គួរទៅខ្លាំងមកលើតំបន់មាត់សមុទ្រក្រសួងបានបញ្ជាក់ទីថាលក្ខណៈនេះនឹងធ្វើឲ្យកម្ពុជាចាប់ពីថ្ងៃទី27ដល់ថ្ងៃទី30ខែកញ្ញានេះបណ្ដាលឲ្យខេត្តនៅឯភិបភិយ័បមានជាអាចខេត្តឧដមម្ចៃព្រះវិហាររតនគិរីខេត្តស িম រាបបន្ទីម្ចៃប៉ៃលិនបាត់ដំបងនិងខេត្តពោធិ៍សាត់ អាចនឹងមានភ្លៀងធ្លាក់កម្រិត២បង្គួរជាច្រើនបូកសរំនឹងបរិមាណទឹកភ្លៀងដែលហូរចុះមកពីប្រទេសថៃបន្ថែមទៀតអាចនឹងបង្កឲ្យមានទីទំនាបជොបផ្លឹទឹកនិងផ្លូវទឹកនៅក្នុងភូមិសាស្រ្តនៃបណ្ដាខេត្តទាំងនោះប្រឈមនឹងចំនួនទឹកភ្លៀងនិងចំនួនដោយបរិមាណទឹកហូរកម្រិត overflow